ស្ដេចរត់ប្រណាំងយូសិនប៊ុលថាបើរត់បណ្ដាក់គ្នា4រយម៉ែត្រលោកជ្រើសរើសយករ៉ូណាល់ដូយូសិនប៊ុលត្រូវបានគេទទួលស្គាល់ថាគឺជាអតីតអ្នករត់ប្រណាំងល្បឿនលឿនដែលល្បីឈ្មោះមួយរូបកាលពីអតីតកាលហើយលោកបានចូលនិវត្តន៍កាលពីឆ្នាំ2017អត្តពលិកសញ្ជាតិចៅអាមេរិកត្រូវបានគេចោទសួរនៅលើគេហទំព័រ FIFA.com ថារត់បណ្ដាក់គ្នាបួនក៏នឹង100ម៉ែត្ររីឡេដែលលោកនឹងជ្រើសរើសយកនោណាខ្លះគួរបញ្ជាក់ផងថាការរត់បណ្ដាក់គ្នាបួនក៏នឹង100ម៉ែត្ររីឡេនេះគឺជាប្រភេទកីឡាកររត់បណ្ដាក់គ្នាចំនួន4នាក់ក្នុងមួយក្រុមដោយក្នុងកីឡាករម្នាក់ៗត្រូវរត់ចម្ងាយប្រវែង100ម៉ែត្រដើម្បីឈានដល់គោលដៅកីឡាករម្នាក់ទៀតត្រូវវាយដៃបណ្ដាក់គ្នាយូសិនប៊ុលបានឆ្លៃប្រាប់យ៉ាងខ្លីពលគឺគ្រីស្ទីណូរ៉ូណាល់ដូ
Juventus យក ឈ្នះ ទៅ លើ ក្រុម Udinese នៅ ក្នុង លទ្ធផល កប់ចិត្ត 4-1 នៅ ក្នុង ដើម ឆ្នាំ ថ្មី ខ្សែ ប្រយុទ្ធ អន្តរជាតិ Portugal និង ជា អតីត កីឡាករ របស់ ក្រុម បៃសាច់ ក្រហម Manchester United រូប នេះ បាន យក ឈ្នះ កំណត់ ត្រា របស់ វីរៈ បុរស Brazil លោក Pele ដែល មាន ចំនួន ត្រឹម តែ 757 គ្រាប់ នៅ ក្នុង ការ ប្រកួត ផ្លូវ ការ ហើយ ក្រោយ ដាក់ បន្ថែម 2 គ្រាប់ ទៀត បច្ចុប្បន្ន នេះ កីឡាករ វ័យ 35 ឆ្នាំ Cristiano Ronaldo គឺ ជា អ្នក រក គ្រាប់ បាល់ បាន ច្រើន ជាង គេ បំផុត លំដាប់ ទី 2 នៅ ក្នុង ប្រវត្តិសាស្ត្រ បាល់ទាត់ បន្ទាប់ ពី លោក Joseph Bican ដែលរកគ្រាប់បាល់បានចំនួន 759 គ្រាប់ នៅក្នុង អាជីព បាល់ទាត់ របស់ លោក ដូច្នេះ ម្ចាស់ ពាន រង្វាន់ ស្បែកជើងមាស ប្រចាំ ទ្វីប អឺរ៉ុប 4 សម័យកាល Cristiano Ronaldo ត្រូវការ ត្រឹម តែ 2 គ្រាប់ ទៀត តែ ប៉ុណ្ណោះ ដើម្បី ក្លាយ ជា អ្នក រក គ្រាប់បាល់ បាន ច្រើន ជាង គេ នៅក្នុង ប្រវត្តិសាស្ត្រ បាល់ទាត់ ខណៈដែល ក្លឹប Cristiano Ronaldo រកគ្រាប់បាល់បាន ច្រើន ជាង គេ ពោល គឺ Real Madrid បាន រហូត ដល់ ទៅ 450 គ្រាប់ នៅក្នុង ការ ប្រកប អាជីព នៅ ទី នោះ រយៈ ពេល 9 ឆ្នាំ AC Milan បន្ត កំណត់ ត្រា មិន ចាញ់ ខណៈដែល 2 ក្រុម ទៀត បន្ត កំណត់ ត្រា មិន ឈ្នះ AC Milan បាន ឈាន មក កាន់ កំពូល តារាង Serie A ជា ថ្មី ម្ដង ទៀត ក្រោយ យក ឈ្នះ Benevento ដោយ លទ្ធផល 2-0 បើ ទោះ បី ជា នៅ សល់ គ្នា ត្រឹម តែ 10 នាក់ ក៏ដោយ Franco Si រក គ្រាប់បាល់ បើក ឆាត នាំ មក សម្រាប់ ក្រុម AC Milan មុន ពេល ដែល Sandro Tonali ទទួល បាន កាត់ ក្រហម ពេល ពិនិត្យ វីដេអូ ជំនួយ ការ អញ្ញា កណ្ដាល VAR ទោះ បី ជា យ៉ាង ណា ក្រុម ភ្នៀវ AC Milan នៅ តែ មាន ឱកាស រក គ្រាប់បាល់ 1 គ្រាប់ បន្ថែម ទៀត ដោយ ខ្សែ ប្រយុទ្ធ វ័យ ក្មេង Rafael Leao ដែល ធ្វើ ឲ្យ ពួក គេ គឺ ជា ក្រុម តែ 1 គត់ ដែល បន្ត កំណត់ ត្រា មិន បរាជ័យ ទាល់ តែ សោះ នៅ ក្នុង ចំណោម លីក កំពូល ទាំង 5 នៅ អឺរ៉ុប ក្នុង ពេល បច្ចុប្បន្ន នេះ បច្ចុប្បន្ន AC Milan ឈរនៅ កំពូល តារាង Serie A មាន គម្លាត ត្រឹម តែ 1 ពិន្ទុ តែ ប៉ុណ្ណោះ ពី ក្រុម លេខ 2 Inter Milan ផ្ទុយ ទៅ វិញ ពី ក្រុម ផ្សេង ទៀត ពោល គឺ ក្រុម មក ពី លីក អង់គ្លេស English Premier League Sheffield United និង ក្រុម មក ពី អាល្លឺម៉ង់ Bundesliga Schalke 04 នៅ មិន ទាន់ ស្គាល់ ពាក្យ ថា ឈ្នះ នៅ ឡើយ ទេ នៅ ក្នុង លីក រៀងៗ ខ្លួន ក្នុង រដូវ កាល 2020-2021 ឆ្លង កាត់ 17 ប្រកួត កន្លង ទៅ Sheffield United មិន ទាន់ ស្គាល់ ពាក្យ ថា ឈ្នះ នៅ ឡើយ ទេ ដោយ បាន ត្រឹម តែ ស្មើ 2 ប្រកួត និង បរាជ័យ ចំនួន 15 ប្រកួត គេ មាន ត្រឹម តែ 2 ពិន្ទុ ឈរ នៅ បាត់ តារាង នៃ ក្របខ័ណ្ឌ Premier League ដោយឡែក សម្រាប់ ក្រុម Schalke 04 ធ្វើ បាន លទ្ធផល ល្អ ប្រសើរ ជាង បន្តិច ដោយ ពួក គេ ស្មើ 4 ប្រកួត និង ចាញ់ 10 ប្រកួត នៅ ក្នុង ក្របខ័ណ្ឌ Bundesliga ក៏ ប៉ុន្តែ ស្ថិត នៅ ក្នុង បាត់ តារាង នៃ ក្របខ័ណ្ឌ អាល្លឺម៉ង់ មួយ នេះ ដដែល Zlatan គឺ ជា ព្រះ ប្រទាន ដល់ AC Milan ការ មក ដល់ របស់ Zlatan Ibrahimovic ឯ AC Milan កាល ពី ឆ្នាំ មុន គឺ ជា ព្រះ ប្រទាន ពោ ដែល បាន មក ចូល រួម ផ្លាស់ ប្ដូរ ក្លឹប នេះ យ៉ាង គួរ ឲ្យ ភ្ញាក់ ផ្អើល នេះ បើ យោង ទៅ តាម ប្រសាសន៍ របស់ លោក គ្រូ បង្វឹក លោក Stefano Pioli អតីត កីឡាករ ជម្រើស ជាតិ Swiss រូប នេះ បាន វិល មក កាន់ ទឹក ដី San Siro ជា លើក ទី 2 នៅ ឯ Italy កាល ពី 1 ឆ្នាំ មុន ដែល ជា ការ បង្ហាញ ខ្លួន លើក ទី 2 របស់ គេ ក្នុង នាម ជា កីឡាករ បំរុង ក្នុង ជំនួប ជាមួយ នឹង ក្រុម Sampdoria កាល ពី ថ្ងៃ ទី 6 ខែ មករា ឆ្នាំ 2020 Zlatan បាន បង្ហាញ ទម្រង់ លេង ល្អ មែន ទែន ចាប់ តាំង ពី ពេល នោះ មក ដោយ រក បាន 20 គ្រាប់ និង Assist បាន ចំនួន 6 ដង ក្នុង ការ បង្ហាញ ខ្លួន 24 ប្រកួត នៅ ក្នុង ក្របខ័ណ្ឌ Serie A កាល ពី ឆ្នាំ 2020 ដោយ ឈរ ពី ក្រុម តែ កីឡាករ Siro Immobile តែ ប៉ុណ្ណោះ ដែល រក បាន 34 គ្រាប់ ក្នុង ការបង្ហាញ ខ្លួន 33 ប្រកួត និង Cristiano Ronaldo ដែល រក បាន 38 គ្រាប់ ក្នុង ការ បង្ហាញ ខ្លួន 29 ប្រកួត ជាមួយ គ្នា នេះ ផង ដែរ Ibrahimovic ក៏ រក បាន ចំនួន 10 គ្រាប់ នៅ ក្នុង ការ បង្ហាញ ខ្លួន 6 ប្រកួត នៅ លីក ដំបូង នៃ រដូវ កាល 2020-2021 នេះ បាន ធ្វើ ឲ្យ Ruke ក្លាយ ជា អ្នក រក គ្រាប់ បាល់ បញ្ចូល ទី ក្នុង លីក ច្រើន ជាង គេ លំដាប់ ទី 2 បន្ទាប់ ពី ការ ប្រកួត 8 ប្រកួត លើក ដំបូង នៅ ក្នុង រដូវ កាល នេះ ដែល នៅ ពី ក្រោយ កីឡាករ Marcos
Van Basten 12 គ្រាប់ នៅ ក្នុង ឆ្នាំ 1992-93 ម្នាក់ តែ ប៉ុណ្ណោះ Ibrahimovic គឺ ជា កីឡាករ ចាស់ ជាង គេ ផង ដែរ នៅ ក្នុង ការ រក គ្រាប់ បាល់ បាន យ៉ាង ហោច ណាស់ 10 គ្រាប់ នៅ ក្នុង 8 ប្រកួត ដំបូង នៃ Ligue Serie A ខណៈ ដែល គ្រូ បង្វឹក AC Milan លោក Pioli បាន សាទរ ក្លឹប ចំពោះ ការ មក ដល់ របស់ ខ្សែ ប្រយុទ្ធ ជើង ចាស់ រូប នេះ ក្នុង រយៈ ពេល 12 ខែ កន្លង មក នេះ លោក Pioli បាន និយាយ នៅ ក្នុង សន្និសីទ សារ ព័ត៌មាន មួយ ថា នៅ ពេល ដែល គាត់ មក ដល់ យើង បាន ដឹង ថា វា គឺ ជា ពេល វេលា ដ៏ ឆ្ងាញ់ វា គឺ ជា ព្រះ ប្រទាន វាបានផ្ដល់នូវការភ្ញាក់ផ្អើលនិងធម៌ពលដែលក្រុមមិនមាននៅពេលនោះ Suarez ជួយឲ្យអាតេឈរនៅកំពូលតារាងជាបន្តទៀត ខណៈដែល Bacelona បិទតែនឹងចាញ់ Atletico Madrid បានត្រឡប់ទៅឈរនៅកំពូលតារាង La Liga សារជាថ្មី បន្ទាប់ពី យកឈ្នះទៅលើក្រុម Alaves ដែលនៅសល់គ្នាត្រឹមតែ 10 នាក់ ដោយ លទ្ធផល 2-1 កាលពីរាត្រីថ្ងៃអាទិត្យកន្លងទៅ ក្រុមរបស់លោក Diego Simeone ឈរនៅ ពីក្រោយ ក្រុម Real Madrid នៅក្នុង តារាង Ligue កំពូល Espagne កាលពីរាត្រីថ្ងៃសៅរ៍ ក្រោយពេល ក្រុមរបស់លោក Zinedine Zidane បានយកឈ្នះទៅលើក្រុម Celta Vigo 2-0 ក៏ប៉ុន្តែ Atletico Madrid បានត្រឡប់មកកាន់កំពូលតារាងវិញនៅ ពេលដែល Luis Suarez បានបញ្ជូនបាល់ឲ្យ Marcos Llorente សុទ្ធបញ្ចូលទីនាំមុខ ក៏ប៉ុន្តែត្រូវក្រុមម្ចាស់ផ្ទះ តាមស្មើវិញ ដោយកីឡាករ ខ្សែការពារ Philippe ធ្វើឲ្យចូលទីខ្លួនឯង ទោះជាយ៉ាងណាក្តី ក្រុមភ្ញៀវ នៅតែមានឱកាសទទួលបាន 3 ពិន្ទុ នៅនាទីទី 90 ក្រោយពេលដែល ខ្សែប្រយុទ្ធ វេក្មេន Shaw Philippe បញ្ជូនបាល់ឲ្យ Luis Suarez សុទ្ធក្របាល់ជ័យជំនះ បច្ចុប្បន្ន ក្រុមរបស់លោក Diego Simeone មានគម្លាត 2 ពិន្ទុ ពីក្រុមលេខ 2 Real Madrid ចូលនៅកំពូលតារាងនៃក្របខ័ណ្ឌ La Liga ចំណែកឯក្រុម Barcelona បានជួបជាមួយនឹងក្រុមបាតតារាង Hesca ស្ទើរតែមិនអាចរកគ្រាប់បាល់ទាល់តែសោះ ក៏ប៉ុន្តែ ខ្សែបម្រើ Frankie De Jong បានរកបានមួយគ្រាប់នៅនាទីទី 27 ជួយឲ្យ Barcelona ទទួលបាន 3 ពិន្ទុ យ៉ាងលំបាកបំផុត Barcelona ត្រូវការខ្សែប្រយុទ្ធបន្ថែមទៀត លោក Ronaldo បានលើកឡើងថា ក្លឹប នាមានបន Barcelona កំពុងតែខ្វះខាត អ្នកបញ្ចប់ទី ហើយ ក្លឹប គួរតែទិញយកខ្សែប្រយុទ្ធបន្ថែម មកចូលរួមក្រុម ជាការពិតណាស់ កាលពី រាត្រីថ្ងៃអាទិត្យកន្លងទៅ Barcelona បានយកឈ្នះក្រុម បាតារាង Hesca ក្នុងលទ្ធផល 1-0 ក៏ប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់នោះគឺ Barcelona បានសុទ្ធចំនួន 20 ជើង ក៏ប៉ុន្តែរកគ្រាប់បាល់បានតែ 1 គ្រាប់តែប៉ុណ្ណោះ 2 សំណាក់កីឡាករ ខ្សែបម្រើ Frankie De Jong នេះគឺជាមូលហេតុធ្វើឲ្យលោកគូមែនសំណូមពរដល់ Barcelona ឲ្យទិញយកខ្សែប្រយុទ្ធបន្ថែមទៀតមកជួយក្រុម លោកគូមែនបាននិយាយថា ខ្ញុំជឿជាក់នឹងមានទំនុកចិត្តជាមួយនឹងកីឡាករគ្រប់គ្នានៅក្នុងក្រុម ប្រសិនបើយើងប្រើប្រាស់ខ្សែបម្រើ 3 នាក់នោះយើងក៏នឹងត្រូវមានខ្សែប្រយុទ្ធ 3 នាក់ដូចគ្នា នៅក្នុងការប្រកួតកន្លងទៅ អ្វីដែលក្រុមពួកយើងខ្វះខាតគឺខ្សែប្រយុទ្ធលេខ 9 ឬខ្សែប្រយុទ្ធកណ្ដាល ក៏ប៉ុន្តែវាមិនមានអ្វីទាក់ទិនទៅនឹងការ អង្គុយកៅអីបម្រុងរបស់ Anthony Griezmann នោះឡើយ ពួកយើងបាននិយាយគ្នាជាច្រើនដងច្រើនសារកាលពីដើមរដូវកាលថា ពួកយើងត្រូវការខ្សែប្រយុទ្ធដែល អាចរកគ្រាប់បាល់បានច្រើននិងមានការប្រកួតប្រជែងខ្លាំង គួរបញ្ជាក់ផងដែរថាក្រោយឆ្លងកាត់ 16 ប្រកួតកន្លងទៅ Barcelona កំពុងឈរនៅ លេខរៀងទី 5 មានចំនួន 28 ពិន្ទុឈរនៅក្រុមកំពូលតារាង Atletico Madrid ចំនួន 10 ពិន្ទុ Lampard កំពុងរងសម្ពាធខ្លាំងក្រោយចាញ់ Man City ស្ពឹកមក កៅអីរបស់អ្នកចាត់ការទូទៅ Frank Lampard បានកំពុងឡើងកម្ដៅជាខ្លាំង បន្ទាប់ពីដឹកនាំក្រុមតៅខេ Chelsea ចាញ់ក្រុមមេខៀវ Manchester City ដល់ទៅ 3-1 នៅក្នុងទឹកដីខ្លួនឯង នៅក្នុងក្របខ័ណ្ឌ Premier League នាដើមឆ្នាំ 2021 ក្រុម Chelsea បានត្រឡប់មកចាញ់ជាច្រើនគ្រាប់ ជាលើកដំបូង នៅក្នុងកីឡដ្ឋាន Stamford Bridge នៃយុទ្ធនាការ English Premier League ក្នុងរយៈពេល 6 សម័យកាលចុងក្រោយនេះ ហើយក៏ស្ថិតក្រោមការគ្រប់គ្រងរបស់អ្នកចាត់ការទូទៅរបស់ Frank Lampard ផងដែរ បន្ថែមលើនេះ Chelsea បានចាញ់ចំនួន 4 ប្រកួតនិងស្មើ 1 ប្រកួតក្នុងចំណោម 6 ប្រកួតចុងក្រោយនៃ League របស់អង់គ្លេស បានធ្វើឲ្យក្រុម Tottenham Chelsea ធ្លាក់មក លេខរៀងទី 8 នៅក្នុងតារាង Premier League កិត្តិកម្មសប្តាហ៍ទី 17 នៃជើងទី 1 Chelsea ទើបតែរកបាន 26 ពិន្ទុតែប៉ុណ្ណោះ ចំណែក ក្រុមកំពូលតារាង ហងក្រហម Liverpool និង Manchester United លើសទៅដល់ 7 ពិន្ទុ នៅក្នុងការប្រកួតនេះ លេងបានត្រឹមតែ 34 នាទី តែប៉ុណ្ណោះ ក្នុងតង់ទី 1 ក្រុមរបស់លោក Frank Lampard បានរបូតគ្រាប់បាល់ដល់ទៅ 3 គ្រាប់ផ្ទួនផ្ទួន ពីការ សុទ្ធបញ្ចូលទីដោយកីឡាករ Gudegen, Pilforden និង Kevin De Bruyne និងការវាយបោះវិញបានត្រឹមតែ 1 គ្រាប់តែប៉ុណ្ណោះ ដោយកីឡាករបំរង Hudson នៅនាទីទី 90+2 Sancho រកគ្រាប់បាល់ទី 1 ក្នុងរដូវកាលថ្មីបានហើយ ខ្សែប្រយុទ្ធអន្តរជាតិអង់គ្លេស Sancho ដែល ក្លឹប Manchester United បានកំពុងតាមចែកចូវផងនោះ ទើបរកបានគ្រាប់ទី 1 នៅក្នុង League Bundesliga នៅក្នុងរដូវកាលនេះ ក្នុងជ័យជំនះ 2-0 ទៅលើក្រុម Newsburg នៅក្នុងចុងសប្តាហ៍នៃដើមឆ្នាំ 2021 កីឡាករវ័យ 20 ឆ្នាំ Jordan Sancho រកបាន 17 គ្រាប់ នៅក្នុង League ឲ្យ Borussia Dortmund នៃរដូវកាល 2019-2020 បានធ្វើឲ្យក្រុមខ្លាំងប្រចាំនៅទីក្រុង Dortmund ទទួលបានតំណែងជើងឯករងបន្ទាប់ពី
ដែលជាក្រុមជើងឯកសាន់ឆូស្ថិតនៅក្នុងរ៉ាដាទី1របស់អ្នកចាត់ការទូទៅអូឡេកេណេសូឈីជាយូរណាស់មកហើយតាំងពីទីផ្សារដោះដូរកីឡាកររដូវកាលមុនបើទោះបីជាអតីតយុវជនម៉ាន់ស៊ីធីមួយនេះទើបរកបានប្រាំមួយគ្រាប់ទាំងនៅក្លឹបនិងជម្រើសជាតិនារដូវកាលពី2020-2021ក៏ដោយបីពិន្ទុនៅក្នុងឆ្នាំថ្មីនេះបានធ្វើឲ្យបរិសៀដតម៉ាន់ឈូម៉ុករំកិលនៅលេខរៀងទី4បណ្ដោះអាសន្នដោយមាន23ពិន្ទុចាញ់ក្រុមកំពូលតារាងប